វីដេអូនេះគឺសម្រាប់បងប្អូនអតិថិជនដែលកំពុងស្វែងរកការវិនិយោគប្រភេទ boutique នៅក្នុងក្រុងសៀមរាបដែលម្ចាស់គាត់ដាក់លក់បន្ទាន់ដូច្នេះសូមបងប្អូនអតិថិជនមើលវីដេអូនេះឲ្យដល់ចប់ដោយសារតែ boutique មួយកន្លែងនេះមានចម្ងាយត្រឹមតែ2នាទីប៉ុណ្ណោះពី Pub Street ផ្សារចាស់និងមានតម្លៃពិសេសខ្លាំងមែនទែន boutique មួយកន្លែងនេះគឺសាងសង់នៅលើទំហំផ្ទៃដី36ម៉ែត្រគុណនឹង67ម៉ែត្រមានកម្ពស់3ជាន់17បន្ទប់គេង20បន្ទប់ទឹកអាងហែលទឹកមួយ lobby មួយនិងមាន mini bar មួយនៅខាងក្រោយអាងហែលទឹកតែម្ដងហើយអ្វីដែលពិសេស boutique នេះគឺមានច្រកផ្លូវចេញចូលមុខក្រោយឥឡូវខ្ញុំសូមបង្ហាញទិដ្ឋភាពពីខាងមុខ boutique ទៅតែម្ដងនេះគឺជាខាងមុខ boutique របស់យើងឥឡូវយើងចូលមកដល់ lobby តែម្ដងបន្ទាប់មកខ្ញុំសូមបង្ហាញ mini bar បន្តិចបាទនៅខាងក្រោយអាងហែលទឹកឥឡូវកុំចាំយូរយើងចូលដល់បន្ទប់គេងទី1បាទគឺគ្រែ1ទល់មុខអាងហែលទឹកតែម្ដងបាទប្រភេទបន្ទប់គេងរបស់យើងគឺមានប្រភេទបន្ទប់គេងគ្រែ1គ្រែ2ហើយនិងគ្រែ3ឥឡូវយើងចូលដល់គ្រែ2តែម្ដងបាទនេះគឺជាបន្ទប់គេងគ្រែ2ហើយតាមបន្ទប់នីមួយៗគឺធំទូលាយមានសម្ភារៈគ្រប់គ្រាន់ទាំងអស់បាទហើយនេះគឺជាបន្ទប់ទឹកឥឡូវយើងចូលមកដល់បន្ទប់គេងគ្រែ3តែម្ដងគឺធំទូលាយ clean ស្អាតតែម្ដងបងអតិថិជនសម្រាប់តម្លៃ boutique នេះគឺពិសេសមែនទែនតម្លៃត្រឹមតែ65ម៉ឺនតែប៉ុណ្ណោះតម្លៃទាល់ចេញពីធនាគារចរចាបានតិចតួចទៀតសម្រាប់ព័ត៌មានលម្អិតបងអតិថិជនអាចទំនាក់ទំនងបងប្អូនបានអរគុណជំរាបលា។